ទីភ្នាក់ងារសារព័ត៌មានអ៊ីរ៉ង់ដឹងថាទីហ៊ានជើងទឹករបស់អ៊ីរ៉ង់បានចាប់ស្ទាក់រឹបអូសយកនាវាដឹកប្រេងដោតទង់ជាតិកូរ៉េខាងត្បូងមួយគ្រឿងនៅលើព្រំដែនទឹករវាងអូម៉ង់និងអ៊ីរ៉ង់ហើយបានឃុំខ្លួននាវិកដែលនៅលើនាវានោះផងដែរនាវិកដែលត្រូវបានឃាត់ខ្លួនមានចំនួន 20 ដែលរួមមានទាំងជនជាតិកូរ៉េខាងត្បូងឥណ្ឌូនេស៊ីវៀតណាមនិងមីយ៉ាន់ម៉ានេះបាទដកស្រង់ពីការចេញផ្សាយដោយបណ្ដាញសារព័ត៌មាន CNA នៅព្រឹកថ្ងៃទី 5 ខែមករាឆ្នាំ 2021បើតាមប្រព័ន្ធផ្សព្វផ្សាយអ៊ីរ៉ង់ជាច្រើនរួមទាំងទូរទស្សន៍រដ្ឋរបស់អ៊ីរ៉ង់និយាយថាកងទ័ពជើងទឹកអ៊ីរ៉ង់បានចាប់យកនាវានោះ ព្រោះតែនាវាដឹកប្រេងនោះមានផ្ទុកនៅសារធាតុគីមីដែលអាចបង្កហានិភ័យជាការបំពុលលើឈូងសមុទ្ររបស់ខ្លួនយោងតាមការចុះផ្សាយដោយទីភ្នាក់ងារព័ត៌មានតាស្នីមរបស់អ៊ីរ៉ង់បានបង្ហាញពីសកម្មភាពទូកល្បឿនលឿនរបស់ទ័ពជើងទឹករបស់អ៊ីរ៉ង់ព្យាយាមតាមចាប់នាវាដឹកសារធាតុគីមីមួយគ្រឿងឈ្មោះហានគុកឈីមីនិងបានអះអាងថានាវានេះមានផ្ទុកសារធាតុអេតានុលប្រមាណ 7.2%តោន ភាគីកូរ៉េខាងត្បូងបានបញ្ជាក់ថាពិតជាមានករណីរឹបអូសនាវាដឹកប្រេងកូរ៉េខាងត្បូងមួយគ្រឿងដោយអាញាធរអ៊ីរ៉ង់ក្នុងដែនទឹករបស់អូម៉ង់ដែលមានព្រំដែនជាប់ជាមួយនឹងអ៊ីរ៉ង់ពិតមែននិងបានទាមទារឲ្យអ៊ីរ៉ង់ដោះលែងនាវារបស់ខ្លួនជាបន្ទាន់បច្ចុប្បន្ននាវានេះកំពុងត្រូវឃាត់ទុកនៅឯកំពង់ផែបណ្ដាអាបាស់របស់អ៊ីរ៉ង់នេះបើយោងតាមការបញ្ជាក់របស់ក្រសួងការបរទេសកូរ៉េខាងត្បូង ពាក់ព័ន្ធនឹងករណីស្ទាក់ចាប់នាវីរបស់កូរ៉េខាងត្បូងនេះដែរសហរដ្ឋអាមេរិកដែលកំពុងមានភាពតានតឹងជាមួយអ៊ីរ៉ង់ស្រាប់ក៏បានព្រមមានអ៊ីរ៉ង់ឲ្យដោះលែងនាវាសម្ព័ន្ធមិត្តរបស់ខ្លួនជាបន្ទាន់និងនិយាយថាទង្វើរបស់អ៊ីរ៉ង់ហាក់ដូចជាកំពុងតែគំរាមកំហែងដល់ការធ្វើនាវាចរនិងសេរីភាពលើឈូងសមុទ្រ ក្រសួងការបរទេសអាមេរិកលើកឡើងដែរថាសកម្មភាពរបស់អ៊ីរ៉ង់អាចជាការគំរាមដល់សហគមន៍អន្តរជាតិដើម្បីទាមទារឲ្យមានការបន្ធូរបន្ថយទណ្ឌកម្មលើខ្លួនសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើអ៊ីរ៉ង់ឡើងវិញនៅឆ្នាំ 2015បន្ទាប់ពីទីក្រុងវ៉ាស៊ីនតោនបានដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ក្នុងឆ្នាំ 2015 ការចាប់ទុកនាវីកូរ៉េខាងត្បូងដោយអ៊ីរ៉ង់ធ្វើឡើងចំពេលកំពុងតែមានភាពតានតឹងរវាងរដ្ឋាភិបាលទីក្រុងទេអ៊ីរ៉ង់និងរដ្ឋាភិបាលទីក្រុងសេអ៊ូលភាពតានតឹងនេះបានកើតចេញពីបញ្ហាតាក់ទងនឹងរឿងមូលនិធិរបស់អ៊ីរ៉ង់ដែលជាប់គាំងនៅក្នុងធនាគារកូរ៉េខាងត្បូងដោយសារតែការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិក យ៉ាងណានេះមិនមែនជាលើកទីមួយឡើយដែលអ៊ីរ៉ង់បានខាត់នឹងចាប់នាវីលើដែនទឹករបស់ខ្លួនពលកាលពីដើមឆ្នាំ2019អ៊ីរ៉ង់ធ្លាប់បានស្ទាក់ចាប់នាវីដឹកប្រេងដែលមានដោតទង់ជាតិអង់គ្លេសហើយមានឈ្មោះថា Stena Emperor មួយគ្រឿងផងដែរតែរយៈពេល2សប្តាហ៍បន្ទាប់នាវីចម្បាំងរបស់អង់គ្លេសក៏បានស្ទាក់ចាប់នាវីដឹកប្រេងរបស់អ៊ីរ៉ង់មួយគ្រឿងនៅឯឆ្នេរគីប្រាតាដែលជាការសងសឹកលើអ៊ីរ៉ង់ បាទអង្គភាពឆ្មាំបដិវត្តនៃប្រទេសអ៊ីរ៉ង់បានឲ្យដឹងកាលថាខ្លួនបានរឹបអូសកប៉ាល់ដឹកគីមីប្រេងមួយគ្រឿងដែលមានដោតទង់ជាតិរបស់ប្រទេសកូរ៉េខាងត្បូងនៅក្នុងច្រកសមុទ្រហាមូសដោយរកឃើញថាកប៉ាល់នោះបានរំលោភច្បាប់បរិស្ថានដែនសមុទ្រសារព័ត៌មាននៃគេហទំព័រ npr.org បានចុះផ្សាយដោយស្រង់សម្ដីសេចក្តីប្រកាសព័ត៌មានរបស់ឆ្មាំបដិវត្តអ៊ីរ៉ង់ បានឲ្យប្រកាសដូច្នេះថាកប៉ាល់ដែលកាន់កាប់ដោយប្រទេសកូរ៉េខាងត្បូងមួយគ្រឿងត្រូវបានកងនាវាចរនៃកងកម្លាំងរបស់យើងបានរឹបអូសយកទៅព្រឹកនេះសេចក្តីថ្លែងការណ៍ដដែលបានបញ្ជាក់ទៀតថាកប៉ាល់ដឹកប្រេងនេះចេញពីកំពង់ផែមួយឈ្មោះ Al-Jubel របស់ប្រទេសអារ៉ាប៊ីសាអូឌីតហើយត្រូវបានរឹបអូសដោយសារតែការរំលោភបំពានម្តងហើយម្តងទៀតដល់ច្បាប់បរិស្ថានសមុទ្រ ព័ត៌មានអំពីការរឹបអូសកប៉ាល់នេះបានកើតឡើងចំពេលដែលមានភាពតានតឹងក្នុងតំបន់បានកើតឡើងជាថ្មីនៅពេលដែលអ៊ីរ៉ង់ប្រ rup ខូបលើកទី1នៃការធ្វើឃាតលើមេបញ្ជាការនៃអង្គភាពឆ្មាំបដិវត្តនៃប្រទេសអ៊ីរ៉ង់លោកកាសឹមសាឡៃម៉ូនីក្នុងការវាយប្រហារដោយយន្តហោះដ្រូនរបស់អាមេរិកកាលពីខែមករាឆ្នាំ2020 បន្ទាប់ពីដឹងថានាវាដឹកប្រេងរបស់ខ្លួនត្រូវបានកងទ័ពអ៊ីរ៉ង់រឹបអូសកូរ៉េខាងត្បូងក៏បានបញ្ជូនទ័ពទៅមជ្ឈិមបូព៌ាតែម្ដង រដ្ឋាភិបាលសាធារណរដ្ឋកូរ៉េខាងត្បូងបានប្រកាសថាខ្លួនបានបញ្ជូនកម្លាំងយោធាទៅកាន់ច្រកសមុទ្រហាមូសហើយ
គឺ បន្ទាប់ពី កង ឆ្មាំ បដិវត្ត អ៊ីស្លាម អ៊ីរ៉ង់ ដែល ហៅ កាត់ ថា IRGC បាន រឹប អូស យក នាវា ដឹក ព្រេង ដែល ដោត ទង់ ជាតិ កូរ៉េ ខាង ត្បូង មួយ គ្រឿង កាល ពី ព្រឹក ថ្ងៃ ច័ន្ទ ទី 4 ខែ មករា ក្រុម មន្ត្រី នៅ ក្នុង ទី ក្រុង សេអ៊ូល កំពុង ទាមទារ ឲ្យ មាន ការ ដោះ លែង នាវា នេះ ជា បន្ទាន់ ខណៈ អាជ្ញា ធរ អ៊ីរ៉ង់ បាន ថ្លែង ការ ថា ពួក គេ បាន ឃុំ ខ្លួន មនុស្ស ទាំង ឡាយ នៅ លើ នាវា ហើយ ថា ការ រឹប អូស នាវា នោះ មាន តាក់ទង ទៅនឹង ការ ចាប់ ប្រកាន់ អំពី ការ បំពុល បរិស្ថាន និង គីមី នៅ ដែន សមុទ្រ ដោយ ឡែក ទី ភ្នាក់ ងារ សារ ព័ត៌មាន យុនហាប់ បាន រាយ ការណ៍ ថា រដ្ឋ មន្ត្រី ការ បរទេស កូរ៉េ ខាង ត្បូង បាន ថ្លែង ថា កូរ៉េ ខាង ត្បូង កំពុង ខិត ខំ ប្រឹង ប្រែង ការ ទូត ដើម្បី ធានា ការ ដោះ លែង នាវា ដឹក ព្រេង ដែល ដោត ទង់ ជាតិ កូរ៉េ ខាង ត្បូង មួយ គ្រឿង ដែល ត្រូវ បាន រឹប អូស ដោយ អ៊ីរ៉ង់ កូរ៉េ ខាង ត្បូង បាន សកល ធ្ងន់ ថា មិន មាន សារ ធាតុ គីមី ណា មួយ ត្រូវ បាន កំពប់ ចេញ ពី នាវា របស់ ខ្លួន ឬ នាវា របស់ ខ្លួន បាន រំលោភ ច្បាប់ ណា មួយ នោះ ទេ ក្រសួង ការ បរទេស កូរ៉េ ខាង ត្បូង បាន ចេញ សេចក្តី ថ្លែង ការណ៍ តាក់ទង ទៅនឹង នាវា ដឹក សារ ធាតុ គីមី ឈ្មោះ MT Hankook Chimmy កាល ពី ថ្ងៃ ទី 4 ខែ មករា ឆ្នាំ 2021 នាវា កូរ៉េ ខាង ត្បូង ត្រូវ បាន រាយ ការណ៍ មក ថា កំពុង តែ ដឹក សារ ធាតុ គីមី ដែល ជា ប្រភេទ នាវា ដឹក ព្រេង បាន ធ្វើ ដំណើរ ពី ប្រទេស អារ៉ាប៊ី សាឌីត ទៅ កាន់ ប្រទេស អារ៉ាប់ អេមីរ៉េត នៅ ពេល នោះ ក្រុម ឆ្មាំ បដិវត្ត បាន រឹប អូស កាន់ កាប់ នាវា នោះ នៅ ម៉ោង ប្រហែល 10 ព្រឹក ម៉ោង នៅ ក្នុង ស្រុក រូបភាព ជា ផ្លូវ ការ នៃ ប្រតិបត្តិ ការ របស់ ក្រុម នោះ បង្ហាញ ពី ឈុត ឆាក នៃ ទូក តូចៗ របស់ ឆ្មាំ បដិវត្ត អ៊ីរ៉ង់ ជា ច្រើន គ្រឿង ហើយ ក៏ បាន ចូល មក ជិត នាវា ពាណិជ្ជកម្ម មួយ នេះ រួច បង្ខំ ឲ្យ នាវា ពាណិជ្ជកម្ម កូរ៉េ ខាង ត្បូង ត្រូវ តែ បោះ យុទ្ធ ការ នៅ ក្បែរ កំពង់ ផែ Bandar Abbas របស់ អ៊ីរ៉ង់ នៅ លើ នាវា នោះ គឺ មាន បុគ្គល ចំនួន 20 នាក់ ក្នុង នោះ មាន ជន ជាតិ កូរ៉េ ខាង ត្បូង 5 នាក់ នាវក 11 នាក់ មក ពី មីយ៉ាន់ម៉ា ឥណ្ឌូនេស៊ី 2 នាក់ និង វៀតណាម 2 នាក់ ត្រូវ បាន ឃុំ ខ្លួន ឆ្មាំ បដិវត្ត អ៊ីរ៉ង់ បាន អះអាង ថា ខ្លួន ពិនិត្យ ពិត ជា បាន រឹប អូស នាវា មួយ គ្រឿង មែន ហើយ ថា ការ រឹប អូស នាវា នោះ គឺ មិន មែន ធ្វើ ឡើង ដោយ អត្តនោម័ត របស់ ខ្លួន នោះ ទេ ក្រុម នេះ អះអាង ថា ខ្លួន បាន ទទួល ការ ស្នើ សុំ ពី អង្គ ការ កំពង់ ផែ និង អង្គ ការ ដែន សមុទ្រ របស់ ប្រទេស អ៊ីរ៉ង់ ទើប ត្រូវ បាន ទើបត្រូវអនុវត្ត តាម ដីកា របស់ ការិយាល័យ ព្រះ រាជ អាជ្ញា ខេត្ត ហាមូស្កាន នៅ ជា ខេត្ត ជាប់ ឆ្នេរ សមុទ្រ របស់ អ៊ីរ៉ង់ ជាមួយ គ្នា នេះ សហរដ្ឋ អាមេរិក ក៏ បាន អំពាវនាវ ឲ្យ អ៊ីរ៉ង់ ដោះ លែង នាវា ពាណិជ្ជកម្ម របស់ កូរ៉េ ខាង ត្បូង ដោយ បាន ចោទ ប្រកាន់ អ៊ីរ៉ង់ ថា បាន គំរាម សេរី ភាព នាវា ចរ ជា មធ្យោបាយ មួយ ដើម្បី រួច ផុត ពី ទណ្ឌកម្ម សេដ្ឋកិច្ច អ្នកនាំ ពាក្យ ក្រសួង ការ បរទេស អាមេរិក ម្នាក់ សូម មិន បញ្ចេញ ឈ្មោះ ប្រាប់ កាសែត The Independent ថា របប ក្រុង តេរ៉ង់ នៅ តែ បន្ត គំរាម កំហែង ដល់ សិទ្ធិ នាវា ចរ និង សេរី ភាព នៅ ឈូ សមុទ្រ ពាក់ ដែល ជា ផ្នែក មួយ នៃ ការ ប៉ុន ប៉ង ចម្រិត សហគមន៍ អន្តរជាតិ ឲ្យ បន្ធូរ បន្ថយ សម្ពាធ នៃ ការ ដាក់ ទណ្ឌកម្ម លើ របប របស់ ខ្លួន រដ្ឋ មន្ត្រី ការ បរទេស អ៊ីរ៉ង់ លោក មូហាម៉េត ចាហ្វេត សារីហ្វ បាន ចោទ ប្រកាន់ ប្រធានាធិបតី អាមេរិក ជិត ផុត អាណត្តិ លោក ដូណាល់ ត្រាំ ថា បាន ព្យាយាម មូល បង្កាច់ លើ អ៊ីរ៉ង់ លោក សារីហ្វ និយាយ ថា រដ្ឋាភិបាល ទី ក្រុង តេ អ៊ីរ៉ង់ និង ការ ពារ ខ្លួន ប្រសិន បើ អាមេរិក នៅ តែ មាន គំនិត មិន ល្អ លើ អ៊ីរ៉ង់ បន្ត ទៀត លោក សារីហ្វ បាន សរសេរ បង្ហោះ លើ បណ្ដាញ សង្គម Twitter របស់ លោក ថាលោក ត្រាំ និង ប៉ាក់ ពួក បាន ខ្ជះ ខ្ជាយ លុយ រាប់ ពាន់ លាន ដុល្លារ ក្នុង ការ ទម្លាក់ គ្រាប់ បែក B52 លើ ដែន ដី របស់ អ៊ីរ៉ង់ កាល ពី ថ្ងៃ ពុធ ទី 30 ខែ ធ្នូ ឆ្នាំ 2020 កន្លង ទៅ លោក សារីហ្វ បន្ថែម ទៀត ថា ការ ទម្លាក់ គ្រាប់ បែក របស់ សហ រដ្ឋ អាមេរិក នេះ គោល បំណង ដើម្បី ជា ការ បន្លាច ដល់ អ៊ីរ៉ង់ និង ថា នេះ ជា លេស ក្នុង ការ បង្ក សង្គ្រាម របស់ លោក ត្រាំ ផង ដែរ តែ លោក សារីហ្វ បាន សរសេរ ថា អ៊ីរ៉ង់ មិន ចង់ បង្ក សង្គ្រាម ទេ ប៉ុន្តែ អ៊ីរ៉ង់ នឹង ការ ពារ ប្រជា ជន សន្តិ សុខ និង ផល ប្រយោជន៍ របស់ ខ្លួន លើ ពី នេះ បើ តាម សម្ដី មន្ត្រី យោធា ជាន់ ខ្ពស់ ម្នាក់ ទៀត របស់ អ៊ីរ៉ង់ បាន ប្រមាន លោក ត្រាំ ថា សូម កុំ ធ្វើ ឲ្យ ប្រែ ខ្លាយ ឆ្នាំ ថ្មី ឲ្យ ទៅ ជា ការ កាន់ ទុក្ខ សម្រាប់ ជន ជាតិ អាមេរិក ឲ្យ សោះ គូ បញ្ជាក់ ថា ក្នុង រយៈ ពេល ប៉ុន្មាន ថ្ងៃ ថ្មី នេះ សហ រដ្ឋ អាមេរិក កំពុង តែ មាន ការ ព្រួយ បារម្ភ និង ការ ប្រុង ប្រយ័ត្ន កាន់ តែ ខ្លាំង ឡើង លើ សន្តិ សុខ ជាតិ របស់ ខ្លួន ព្រួយ បារម្ភ ដោយ ហេតុ ថា សហ រដ្ឋ អាមេរិក សង្ស័យ ខ្លាច ក្រែង និង មាន ការ វាយ ប្រហារ សងសឹក ណា មួយ ពី កង កម្លាំង គាំទ្រ អ៊ីរ៉ង់ ទៅ លើ សហ រដ្ឋ អាមេរិក នៅ មុន ខួប មរណភាព របស់ មេ បញ្ជាការ ការ ជាន់ ខ្ពស់ អ៊ីរ៉ង់ គឺ លោក កាសេម សូលេម៉ានី ដែល ត្រូវ បាន សម្លាប់
ដោយយន្តហោះគ្មានមនុស្សបើកកាលពីថ្ងៃទី3ខែមករាឆ្នាំមុនជាមួយគ្នាកាលពីពេលកន្លងទៅថ្មីថ្មីនេះរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនបានស្ដីបន្ទោសកងជីវពលដែលគាំទ្រដោយអ៊ីរ៉ង់ចំពោះការវាយប្រហារដោយមីស៊ីលប្រមាណ8គ្រាប់ទៅលើស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសអ៊ីរ៉ាក់ផ្ទុយទៅវិញពុំមានការទទួលស្គាល់ណាមួយពីកងជីវពលគាំទ្រអ៊ីរ៉ង់ថាជាទង្វើរបស់ពួកគេឡើយសូមជម្រាបថាភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បានឆាបឆេះឡើងក្រោយពីអាមេរិកបានសម្លាប់លោកកាសេមសូឡេម៉ានីដែលជាមេបញ្ជាការជាន់ខ្ពស់របស់អ៊ីរ៉ង់កាលពីថ្ងៃទី3ខែមករាឆ្នាំ2020ដោយយន្តហោះគ្មានមនុស្សបើករបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់ការវាយប្រហារសម្លាប់មេបញ្ជាការជាន់ខ្ពស់រូបនេះដោយសារតែរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនបានចោទប្រកាន់លោកសូឡេម៉ានីថាជាអ្នករៀបចំគម្រោងវាយប្រហាររបស់ពួកសកម្មប្រយុទ្ធដែលជាសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់លើកងកម្លាំងសហរដ្ឋអាមេរិកប្រចាំនៅតំបន់មជ្ឈិមបូព៌ានៅទីបំផុតរដ្ឋការរបស់លោកប្រធានាធិបតីដូណាល់ត្រាំបានសម្រេចរឹបអូសលុយពីប្រទេសអ៊ីរ៉ង់ដែលមានប្រមាណជាង7000លានដុល្លារដោយបង្វែរទៅផ្ដល់ឲ្យជនរងគ្រោះដោយសារអំពើភេរវកម្មប៉ុន្តែជនរងគ្រោះទាំងនោះគឺជាពលរដ្ឋអាមេរិកសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រកាសដូច្នេះដោយស្រង់មកចុះផ្សាយដោយសារព័ត៌មានអាមេរិក UPI កាលពីថ្ងៃទី5មករាឆ្នាំ2021តាមប្រភពដដែលនេះលុយទាំងនេះគឺជាផ្នែកមួយកើតចេញពីវិធានការរបស់រដ្ឋាភិបាលអាមេរិកប្រឆាំងនឹងប្រទេសអ៊ីរ៉ង់ហើយការរឹបអូសប្រាក់ទាំងនេះគឺស្ថិតនៅក្រោមការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកទៅលើប្រទេសអ៊ីរ៉ង់ទ្រព្យសម្បត្តិនិងហិរញ្ញវត្ថុទាំងនោះគឺជារបស់ក្រុមបណ្ដាញអូក្រិតកម្មពាក់ព័ន្ធនឹងក្រុមភេរវកម្មដែលអ៊ីរ៉ង់នៅពីក្រោយនេះបើតាមអគ្គរដ្ឋទូតអគ្គរដ្ឋអាជ្ញារង David Burns នៃក្រសួងយុតិធម៌អាមេរិកជាមួយគ្នានេះក្រសួងយុតិធម៌អាមេរិកបានចោទទៅលើអ្នកជំនួញជនជាតិអ៊ីរ៉ង់ចំនួន3នាក់និងក្រុមហ៊ុនរបស់អ៊ីរ៉ង់ជាច្រើនពីបទលាងលុយកខ្វក់ពាក់ព័ន្ធនឹងធនាគារនៃប្រទេសកូរ៉េខាងត្បូងដែលមានជិត1000លានដុល្លារអាមេរិកហើយហិរញ្ញវត្ថុទាំងនេះមាននៅក្នុងប្រទេសកូរ៉េខាងត្បូងនិងខ្លះទៀតនៅបណ្ដាប្រទេសផ្សេងៗទៀតបើតាមសារព័ត៌មាន The Guardian អ៊ីរ៉ង់ដែលរឹបអូសនាវាដឹកប្រេងរបស់កូរ៉េខាងត្បូងមួយគ្រឿងគឺអ៊ីរ៉ង់ចង់ឲ្យសងមកអ៊ីរ៉ង់វិញនៅការបង្កក់លុយ7000លានដុល្លាររដ្ឋាភិបាលអ៊ីរ៉ង់បានចោទកូរ៉េខាងត្បូងពីបទបង្កក់លុយអ៊ីរ៉ង់ដោយអត្តនោម័តការចោទរបស់អ៊ីរ៉ង់នេះបានធ្វើឡើងក្រោយពីកងឆ្មាំបដិវត្តអ៊ីរ៉ង់បានប្រកាសពីការចាប់នាវាដឹកប្រេងមួយគ្រឿងដែលដោតទង់ជាតិកូរ៉េខាងត្បូងនៅក្នុងតំបន់ឈូងសមុទ្រប៉ែកកាលពីថ្ងៃច័ន្ទទី4ខែមករានៅមុនការរឹបអូសនាវារបស់កូរ៉េខាងត្បូងរបបនៅអ៊ីរ៉ង់បានបង្ហាញសញ្ញាឲ្យរដ្ឋាភិបាលកូរ៉េខាងត្បូងមកចរចានឹងខ្លួនដើម្បីដោះស្រាយករណីលុយ7000លានដុល្លារតាមសារព័ត៌មានអ៊ីរ៉ង់ Tehran Times បានចុះផ្សាយថារដ្ឋាភិបាលអ៊ីរ៉ង់ត្រូវការលុយទាំងនេះដើម្បីយកទៅទិញវ៉ាក់សាំង COVID-19 ក្រោយពីការចាប់រឹបអូសនាវាដឹកប្រេងរបស់កូរ៉េខាងត្បូងដោយឆ្មាំបដិវត្តអ៊ីរ៉ង់នៅក្នុងតំបន់ឈូងសមុទ្រប៉ែករដ្ឋាភិបាលកូរ៉េខាងត្បូងបានទាមទារឲ្យអ៊ីរ៉ង់ដោះលែងនាវានិងបុគ្គលិកនាវិកបម្រើការទាំង20នាក់នៅលើនាវានោះដោយមានសេរីឲ្យមានសេរីភាពឡើងវិញអ្នកនាំពាក្យក្រសួងការបរទេសកូរ៉េខាងត្បូងលោកឈុយយូសុនបានប្រកាសថាគណៈប្រតិភូកូរ៉េខាងត្បូងមួយក្រុមអាចនឹងធ្វើដំណើរទៅកាន់អ៊ីរ៉ង់ដើម្បីដោះស្រាយបញ្ហាទ្វេភាគីជាមួយអ៊ីរ៉ង់អ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់សាអ៊ីតខាទីបសាដេបាននិយាយថាការចាប់នាវាដឹកប្រេងដែលដោតទង់ជាតិកូរ៉េខាងត្បូងបានធ្វើឡើងតាមសេចក្តីសម្រេចរបស់តុលាការក្រោយពីនាវានេះបានបង្កក់ការបំពុលប្រេងក្នុងទឹកសមុទ្រដែលជាទង្វើរំលោភច្បាប់ស្តីពីបរិស្ថានសមុទ្របើតាមអ្នកនាំពាក្យករណីនេះមិនមែនជាការចាប់ចម្រិតនោះទេមន្ត្រីអ៊ីរ៉ង់ដដែលអះអាងថាគឺកូរ៉េខាងត្បូងបានបង្កក់លុយអ៊ីរ៉ង់ចំនួន7000លានដុល្លារនិងអនុវត្តតាមការដាក់ទណ្ឌកម្មរបស់អាមេរិកទៅលើអ៊ីរ៉ង់អ្នកនាំពាក្យរដ្ឋាភិបាលអ៊ីរ៉ង់រូបនេះយល់ថាការដែលកូរ៉េខាងត្បូងមិនព្រមឲ្យអ៊ីរ៉ង់ប្រើលុយរបស់អ៊ីរ៉ង់ដើម្បីទិញចំណីអាហារនិងទិញវ៉ាក់សាំងកូវីដគឺអាក្រក់ណាស់ទោះជាបែបណាក្តីអ៊ីរ៉ង់អះអាងថាករណីរឹបអូសនាវាកូរ៉េខាងត្បូងមិនមែនជាវិធានការសងសឹកអ្វីនោះទេករណីរឹបអូសនាវាកូរ៉េខាងត្បូងដោយកងឆ្មាំបដិវត្តអ៊ីរ៉ង់នៅកើតច្រកសមុទ្រហូមូសនៃឈូងសមុទ្រប៉ែកនាវាកូរ៉េខាងត្បូងផ្ទុកសារធាតុ
ethanol ចំនួន 7,200 តោននិងមាននាវិកចំនួន 20 នាក់ក្នុងនោះ 11 នាក់ជាជនជាតិ Myanmar ឬ Khmer 5 នាក់ជាជនជាតិ Korea ខាងត្បូង 2 នាក់ជាជនជាតិ Indonesia និង 2 នាក់ជនជាតិ Vietnam អ៊ីរ៉ង់អះអាងថាការចាប់ឃាត់នាវានេះដោយសារតែគេបានបំពុលទឹកសមុទ្រនៃច្រកសមុទ្រ Hormuz អ្នកស្រីកាងឃ្យុងវ៉ា រដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងប្រាប់ក្រុមអ្នកសារព័ត៌មានកាលពីថ្ងៃទី 5 មករាថាកូរ៉េខាងត្បូងកំពុងតែប្រើប្រាស់យន្តការការទូតជាមួយអ៊ីរ៉ង់ដើម្បីបាននាវាមកវិញក៏ដូចជាការដោះលែងនាវិកទាំង 20 នាក់អ្នកស្រីព្រមមានថាកូរ៉េខាងត្បូងកំពុងស្វែងរកការចាត់វិធានការតាមច្បាប់ផ្លូវច្បាប់ផងដែរការរឹបអូសនាវាកូរ៉េខាងត្បូងអាចជាការផ្ញើសារទៅកាន់ប្រទេសជាសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកក្នុងកិច្ចសហការអនុវត្តតនកម្មរបស់អាមេរិក ខណៈអ៊ីរ៉ង់អាចគ្រប់គ្រងបានពេញណែននៃច្រកសមុទ្រហូមូសដែលជាផ្លូវឆ្លងកាត់របស់នាវាដឹកប្រេងសម្រាប់តំបន់មជ្ឈិមបូព៌ា